ក៏សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាថ្ងៃនេះអាកាសធាតុល្អគួរសមគឺកម្ដៅប្រហាក់ប្រហែលជា50 Fahrenheit ជាងបងហើយនៅក្នុងស្រះក្នុងពុទ្ធរង្សីនេះគឺមានឃើញត្រីជាច្រើនកំពុងតែឡើងមកផ្ទៃខាងលើនៃទឹកបងរដូវក្តៅចេះគឺឡើងមកលើទឹកហើយបងឡើងមកលើផ្ទៃខាងលើហើយ ពេលរដូវត្រជាក់ហ្នឹងគឺមិនសូវឃើញឡើងមើលលើទេព្រោះដោយសារខាងលើនេះវាមានសីតុណ្ហភាពត្រជាក់ខ្លាំងចំណែកឯនៅខាងក្រោមនេះគឺសីតុណ្ហភាពល្មមដើម្បីឲ្យត្រីរស់នៅបងខែតកកខែត្រជាក់ខ្លាំងហើយដោយសារថ្ងៃនេះគឺអាកាសធាតុកម្ដៅក្ដៅគ្រាន់បើគឺធ្វើឲ្យត្រីឡើងមកលេងទឹកនៅផ្ទៃទឹកខាងលើបងឬសូសំឡេងមនុស្សឲ្យតែដឹងថាសម្រាប់ជើងមនុស្សមកគឺគេឡើងមកគេហៅមកតាមរក។